ចឹងវាទៅជារំយោលហ៎មើលទៅឃើញចេញជារំយោលចង់ឲ្យច្បាស់មានទូកវារូបអត់មើលនេះនេះនេះ AOX នេះចង់ Victor A នៅរយៈ PT ស្មើ0វិគៀសវល់4មុំរបស់វាវិគៀសទៅគៀសទៅបានជារង្វង់មួយនៅពេលវិគៀសបានជារង្វង់សមល់វាចោលទៅលើ A Y Strow Y prime ហ្នឹងកើតចេញជារំយោលអីឡើងចុះឡើងចុះបើសិនជាអត់ចេះឈប់ជាងឡើងចុះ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 ទៅជារំយោលទៅរហូតជាងធៀបនឹងរយៈពេលទេណានៅតំណាក់ទេស្មើ0តែនេះក៏នៅពញយល់ទេតែបើសិនជាយើងគេឲ្យទៅគូសគឺយើងគូសតែប៉ុណ្្នេះនេះគូសតែប៉ុណ្្នេះឲ្យគេទៅបានហើយគូសតែប៉ុណ្្នឹងឲ្យអត់គេអានេះមិនគូសទេតែសងសំឡងព្រេណាគូសតែហ្នឹងទៅឲ្យបានចូលដល់ផលសងផាំងនេះក៏សំខាន់ដែរផលសងផាំងនេះគឺយកទៅប្រើក្នុងទីទៀតចូលដល់សម័យកាលនោះតាមទៀតទៅដល់នេះវិចេញមកពីអាហ្នឹងសងផាបានន័យថាជាផលដកផលសងគឺផលដកផាបានអញ្ចឹងបានន័យថាផាគឺមាន2អញ្ចឹងបានន័យថាអនុគមសនិសអ៊ីត2តែមានខួបដូចគ្នាធម្មតាខួបដូចគ្នាខួបដូចគ្នាវានាំឲ្យព្រេកោដូចគ្នាដែរហើយក៏នាំឲ្យអូមេហ្គាដូចគ្នាដែរគរុបមុនវាអូមេហ្គាមិនស្មើទូខាយឬទេណាចាទូខាយនេះទេអញ្ចឹងបាននេះទេនេះក៏ទេដែរចានេះអាស្រ័យថានេះប្រែប្រួលឬក៏ទូខាយអេសណាអញ្ចឹងវាអាស្រ័យគ្នាអញ្ចឹងតែគូបដូចគ្នាគឺអូមេហ្គាដូចគ្នាព្រោះចង់ដូចគ្នានេះក៏ព្រេកង់ដូចគ្នាហើយផលសងផាំងហ្នឹងគឺយើងរៀនក្នុងច្រឡោកនៅក្នុងថ្នាក់ទី12ហ្នឹងគឺរៀនថាព្រោះចង់ដូចគ្នាទេអូមេហ្គាដូចគ្នាគូបដូចគ្នានិងព្រេកង់ដូចគ្នាទេគេរៀនកើតចូលដល់សកលបានគេរៀនអូមេហ្គាគូបគ្នាអញ្ចឹងនៅពេលដែលសម័យកាសអនុគមសនីសិទ្ធ2មានសម័យកាមានទៀងអ៊ីក្រិចស្មើអាស៊ីនអូមេហ្គាទេបូកហ្វីហើយមួយទៀតអាស៊ីនអូមេហ្គាទេបូកហ្វីដូចគ្នាគេចង់យកផលសងផាសវាគេធ្វើម៉េចចង់រកផលសងផាសមកដល់នេះតាមអ៊ីក្រិចអងទៅអាវាអាចមានអាអងសិនអូមេហ្គាទេបូកហ្វីគឺអានហ្វីអងនេះ
qua đi thề ni thề thì được đỡ à đỡ xin ôm nghĩa thế bố vì đỡ ôm nghĩa về có đôi khi bạn bố nghĩa mà được không lại thì đọc vì được coi là cái gì là học nghĩa chẳng thật sự chỉ trong rô pha xong phát viết pha xong phát viết thì ta nói đá ta phì chẳng đại ta phi dưỡng xe má thì kể ôm nghe thầy bộ phí ôm đó ôm nghe tế bố phì đời chắc ôm nghe thầy ôm nghe tế đôi khi á chẳng ai chậm chênh mà ba ấy những con sẽ nhà cho sân con sẽ nhà đỏ cho tới ôm nghe tế đỏ ôm nghe tế phải ở thế chẳng là sao phi ón đọt phi đờ chẳng sao đọc màu vĩnh pha xong phát cứ chiếc pha xong phát đàm chẳng ngọt nói tàn tàn phí xóa phi ón đọt phi đờ rư gó phi đờ đọt phi ón đáng như thật đặt lại đặt khác ăn ăn chạy học với chị miến em họ xong xong phát chẳng rột một lại với môi nhưng họ xong phát được cái gì cái này có cái gì cái môn rồi một môn viết cứ phi on đỏ phi đơ lược chia tầm lại đại khát và toàn chụp bàn tế ai cũng rụt ai mới kiến ưu tờ hồ thà ấy ờ ưu ấy chẳng ý tờ à ồ tờ à đơ thôi à ồ à đơ chẳng ấy phi ồn hay chưa ơ phi đơ ấy phi ồn chẳng pha xong pha đấy lại nè cứ hai một dạng thiết ban ta cầm liệt pha các bạn cầm liệt pha cầm liệt từ riêng pha óng pha đơ pha đam óng pha đam đơ lại nói đặt ta phí chẳng lại nó thời mình lại nhưng mà cái đặt lại đặt hà thì mọi vị trí nó vị trí miền chỉ một vài mùi đá vậy nữa chẳng chỗ đó cùng liệt về cùng liệt về cái ta đói tại ta tại ta mà đồng bài đẹp khác tại ta phí chạy nắng ôm mì hè cầm liệt bèo nhớ cầm liệt bèo hai đấy bạn trời mình cầm liệt bèo thời gian mấy cái những cái ha ao ấy nhớ là ông đi tính vừa mà chôm nữa là lượng gần bốn mà nhà lấy vô thu màu và hà nhỏ sửa vật tủ nghĩa cầm liệt bèo cầm liệt phát này đi nghĩa
នេះ a o នេះ a d អញ្ចឹងអូទៅ a o វាវែងជាង a d អញ្ចឹងទៅវាគៀសបានមុំមករង្វង់ធំ a d គៀសបានមុំវង់រង្វង់តូចមួយចុងវិទ្យា a a d អញ្ចឹងនេះផាសវានេះ p o x មក v a a d ហ្នឹងគឺ v d ណា p o a o x មក a o ហ្នឹងគឺ v o នេះវាយនេះអញ្ចឹងចន្លោះពីពីអង្គពីដឺនេះវាយនេះអញ្ចឹងពីចុងធ្នូនេះដល់ចុងធ្នូនេះហ្នឹងគឺដាតាហ្វីហើយខ្ញុំរៀបផាសហើយអញ្ចឹងគេភាពប្រវែងហ្នឹងហ្នឹងឃើញគេចូលចុងហ្នឹងត្រេត្រេទៅចុងនេះត្រេត្រេទៅធៀបហ្នឹងកម្រិតពេលព្រោះហេតុអីព្រោះយើងធៀបនឹងពេលរយៈពេលទៀតហ៎ងាកអានេះអតេបើយើងគូសអានេះមកទៀតធៀបនឹងរយៈពេលហ៎ចានេះរយៈពេលទេទឹកជាខួបហ៎ចឹងនេះវាយនេះអាចឆ្លោះឆ្លោះនេះហើយគឺជាកម្រៀតពេលពេលអញ្ចឹងកម្រៀតផាសហ្នឹងវាត្រូវនឹងកម្រៀតពេលហ្នឹងកម្រៀតផាសប៉ុណ្្នឹងត្រូវនឹងកម្រៀតពេលប៉ុណ្្នឹងគឺអូមអឺ data phi ចែកឲ្យអូមេហ្គាអញ្ចឹងបើកម្រិតផាសឬក៏ផលសរុបផាសហ្នឹងស្មើពីផាយពីផាយមកនេះមកចុំហ៎មកឲ្យកម្រិតពេលវាស្មើមិនកម្រិតផាសចាយឲ្យអូមេហ្គាតែកម្រិតផាសយើងស្មើគេពីផាយហ៎ចឹងចាយអូមេហ្គាអូមេហ្គាស្មើពីផាយលើទេចឹងមកមកអានេះបោះឡើងលើដែរនេះសម្បូរនេះចោលនេះស្មើនឹងមកខួបគម្រាបពេស្មើមកខួបចឹងបើគម្រាបផាសស្មើ2ផាយមកជុំគម្រាបពេគឺមកខួបហ៎នេះបាទបើគម្រាបផាសហ្នឹងនេះស្មើផាយមកមកគម្រាបពេរូបមន្តដដែលមកនឹងនេះផាយហ៎សញ្ញាស្មើពីផាយលើអញ្ចឹងវាស្មើនឹងបោះនេះឡើងលើផាយសម្រួលផាយចោលអញ្ចឹងវាទៅជាទេចៃ2អញ្ចឹងកន្លះខួបវាអត់មានប្រហែលអញ្ចឹងបើសិននិយាយចំវាតិចចានេះចៃ2ចៃ2ខែរហូតបើសិនវាស្មើនឹងទៀតថាហ្នឹងវាស្មើនឹងហើយចាក់លើ2ខ្ញុំឲ្យកម្រិតពេលស្មើនឹងតេលើ4ដែរបាទកម្រិតខាស់ហ្នឹងស្មើនឹងអាយ៉ាហើយលើ4វាសមមូលកម្រិតពេលហ្នឹងស្មើហើយលើ8ដែរនេះ2ផាយដែរ2ផាយកម្រិតផាសវា2ផាយវាមកជុំអញ្ចឹងមកជុំចឹងអានេះវាត្រូវមកខូបដែរគូបានឯងវាទៅឡើងចុះចឹងជុំមកកុំឡើងមកលើមកជុំបើសិនយកខូបហ្នឹងមើលឡើងលើចុះមកកុំចុះមកកុំនេះចំណោគឺស្មើមកជុំហ្នឹងហើយវាថាកម្រិតពេលវាត្រូវគ្នាហ្នឹងតែបើ
ចង់មើលជាលេខគឺចាំជាលេខគឺវាដល់ចៃថែម2 2រហូតគេបាយនេះកូនលើសអានេះ2រហូតអានេះ2 2ផាយអានេះខួបមកខួបវិញបាទនេះវាផាយទៅទេអានេះខួបទៅ2ទេទៅ2អញ្ចឹងសរុបមកវិញលំយោលរូបមុនលំយោលយើងមានតែប៉ុណ្្នឹងទេមានដូចគ្នាចូលដល់រលកខ្លឹមសារនៃរលកម្ដងរលកចាររូបមន្តដែលយើងសិក្សាប្រមាណមិនហ្នឹងសិតតែអាចយកទៅប្រើក្នុងមេរៀនរលកបានពូតេតងគ្នាចាំមិនមាននិយាយពន្យល់ថាវាចេញមកពីណាវាដើមចេញពីណាដឹងបន្ទាប់មកអានោះគំលឹកមេរៀនមួយថាពិតចលនាខូបនឹងលំយល់គឺជាមេរៀនមួយចឹងដូចគំលឹកមេរៀនមួយចឹងហើយគំលឹកមេរៀនរលកមួយថាគឺរលកទៀតគឺរលករលកអាចហៅម្យ៉ាងទៀតថាជាចលនារលកចឹងរលកគឺជាចលនាទេចលនារលកចឹងចលនារលករបៀបមិនអីទៅហៅថារលកអាចសង្កេតមើលយើងធ្លាប់ទៅលឺជាទូទៅហើយថាអឺមានរលកយើងតែនឹកឃើញដល់ទឹកពួកពីច្រើនជារលកដែលយើងឃើញគឺជាជីវភាពចាំងហ្នឹងគឺទឹកហ្នឹងទឹករលកអ្នកស្គាល់ដំបូងបំផុតពាក្យដែលយើងស្គាល់គឺទឹករលកហ្នឹងហើយរលកគឺភ្ជាប់មកជាមួយនឹងទឹកតែម្ដងទឹករលកគឺចេញមកពីផ្ទៃទឹកហ្នឹងតាមពិតវាសំដៅទៅដល់ទឹកហ្នឹងទើបមានរលកវាមិនត្រឹមត្រូវទេហើយផ្សេងក៏អាចមានរលកដែរតែជាទូទៅយើងហៅថារលករលកទឹកអញ្ចឹងយើងស្គាល់ថារលកទឹកពីជាយើងអាចសង្កេតចាប់ពីហ្នឹងចេញមកក៏បានដែររលកយើងអាចថាទម្លាក់ដុំគ្រួសមួយទៅលើផ្ទៃទឹកនឹងស្កល់ទឹកកធនក៏បានទៅពីបានអញ្ចឹងវាធ្វើឲ្យមានរលកទឹកហ្នឹងវាលែងស្ងប់ហើយលែងនឹងទៀតហើយវាទៅតែមានជួយជួយកើតឡើងជួយជារលកវងដើររីកធំទៅធំទៅទៅអាហ្នឹងរលកចុះបើយើងយករឿងរលកកាទេលព្រំអីចឹងក៏វាអាចកើតជារលកបានដែរយើងចាប់ចង់មួយខាងទៀតរលកទៅវាអាកាទេព្រំគឺមិនផ្លាតពីដាលលោកដាលដល់ចុងខាងទៀតចឹងទៅផ្ទៃទឹកកាទេព្រំហ្នឹងជាមជ្ឈដ្ឋានដែលរលកដាលមជ្ឈដ្ឋានគឺជាមជ្ឈដ្ឋានឧទាហរណ៍ទៅថាមេកានិកមជ្ឈដ្ឋានមេកានិកវាលក្ខណៈមេកានិកមួយដូចជាព្រំឬក៏កន្ទេលយើងរលកទៅយើងវាជាមជ្ឈដ្ឋានមួយដែលធ្វើឲ្យរលកដាល់ហើយយើងឃើញបានឃើញសកម្មភាពរលកនោះបានទស្សនភាពរលកហ្នឹងអញ្ចឹងរលកនេះជាអីទៅនិយាយសរុបមកវិញរលកគឺជាការបញ្ជូនបញ្ជួយឬរញ័រតតគ្នានៅក្នុងរូបធាតុរ
របស់រូបធាតុនៅក្នុងមជ្ឈដ្ឋានណាមួយការបញ្ជូនរំជួយឬរំជោលរំញ័រតតគ្នាមកក្នុងមជ្ឈដ្ឋានរូបធាតុណាមួយនោះហៅថាចលនារលកឬរលកយើងអាចយល់បានតែលោកគេនិយាយថារលកសំឡេងអញ្ចឹងមិនរលកនោះដាននៅក្នុងខ្យល់អញ្ចឹងមជ្ឈដ្ឋាននៃវិដាលរលកគេប្រើពាក្យថាដាលវាផ្លាស់ទីគេហៅថារលកដាលដល់ដាក់ស្អាតឡងវិដាលដាលអញ្ចឹងរលកដាលនៅក្នុងខ្យល់ហៅថារលកសំឡេងច្រើនចោលរលកច្រើនចោលទេរលកផ្សេងនៅពេលដែលវាមិនជួយមិនជួយមិនញ័រឬមិនយល់នៅក្នុងមជ្ឈដ្ឋានណាមួយហ្នឹងឬក៏គេឲ្យមានយំនៃយ៉ាងទៀតរលកគឺជាដំណើរកំហូចត្រង់ទីនៃមជ្ឈដ្ឋានដំណើរគឺការដាលគឺការប៉ះទីហ្នឹងហើយដាលនៃរលកហ្នឹងកំពុងទ្រង់ទ្រាយនៃមជ្ឈដ្ឋានឧទាហរណ៍ដូចថាក្មេងក្មេងគេទៅលើស្តាតអញ្ចឹងនៅកម្មវិធីមួយបងគ្នាកាន់ពិដានមួយអញ្ចឹងដានរបស់គ្នាដូចគ្នាអញ្ចឹងគេធ្វើពិដានហ្នឹងគេលើកហើយគេលើកមកជួអញ្ចឹងលើកមកជួទៀតលើកឲ្យតលាក់តលាក់លក្ខណៈថាតលាក់តណាក់យឺតជាងគ្នាបន្តិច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 រហូតទៅវាឃើញទឹកភាពដែលពីតាដែលគេលើកឡើងគេដូចជារលកចឹងគឺវាទម្លាក់ស្រោគ្នាមកជួរនេះទម្លាក់ទម្លាក់ឲ្យមកជួរទៅទម្លាក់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 តតទៅចឹងធ្វើឲ្យលក្ខណៈរបស់កំពូលទ្រង់ទ្រាយនេះមកចំណានក៏វាអាចចេញជាលក្ខណៈជារលកបានដែរចឹងនេះសេនដូចម្លេះរលកគឺជាជួយជួយលំរួមយល់តតគ្នាក្នុងមជ្ឈដ្ឋានរូបធាតុណាមួយចឹងការបញ្ជូនជួយរំយោលឬរំញ័រនឹងតតគ្នាក្នុងមជ្ឈដ្ឋានរូបធាតុណាមួយនឹងហៅថាចលនារលកឬរលកណាចឹងរលកចែកចេញជា2លោកចៃចេញទី2លោកចៃចេញទី2មានរលកបណ្ដោយនិងរលកទៅរលកបណ្ដោយនឹងដូចម្ដេចដែរថារលកបណ្ដោយ
រើលោកបណ្ដោយឧបិហោជាងយោរសោមួយរសោស្ពីរសោដេកគឺសោដេកសោនឹងគឺមានសោខាងស្ពាវិចោះជាប់នឹងបាននឹងកាល២សោខាងអញ្ចឹងបើយើងរឹតស្ពាសោហ្នឹងទាញមកទាញមកយើងបលែងទៅវិញអញ្ចឹងអាសោហ្នឹងវារត់ទៅរត់មកទៅរត់មកអញ្ចឹងទឹះដំណាលហើយនឹងទឹះញោមនឹងយោលជួយនោះវាស្របគ្នាឃើញនេះទឹះដំណាលនេះរបៀបវាទៅចឹងដំណាលរដាលទៅរលកដាលទៅចឹងថាទឹះដំណាលហើយទឹះដំណាលទឹះដំណាលវាដាលទៅរលកវាដាលទៅចឹងវាដាលទៅចឹងដាលហូរទៅដល់ចុងនេះដល់វាដាល់ពីហ្នឹងទៅនេះនេះទីណាពួកយើងប្រឡែងចាប់ប្រឡែងទៅហើយទៅពីទឹះញ័រវាឡើងទៀតទៅមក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 អញ្ចឹងទីណាហើយទឹះញ័រហ្នឹងវាដូចស្របគ្នាទេអានេះថាលោកបណ្ដោយហើយនឹងមើលឃើញអាចថារលកសំឡេងក៏ជារលកបណ្ដោយដែរយើងដែលផ្លុំផ្សែងត្រីព្រះអ្នកទីផ្លុំផ្សែងត្រីទីលីសៀកផ្លុំទៅចេញវងផ្លុំខ្យល់ទៅហូបានន័យថាខ្យល់ឲ្យយើងបាញ់ចេញទៅវាដាលទៅផ្លុំមួយទៅមួយទៅទៀតមួយទៅទៀតវាដំណើរទិសដំណើរឲ្យខ្យល់បាញ់ទៅហ្នឹងហើយទិសញាត់វាទៅហ្នឹងគឺវាទៅមួយមួយតាមទៅព្រោះថាសំឡេងយើងមើលឃើញតែយើងអាចមើលឃើញផ្សែងត្រីដែលទីផ្លុំគូខ្យល់នឹងបាញ់ចេញទៅនឹងធ្វើលំញ័រមូលគឺខ្យល់គឺដំណើរគ្នាបើនេះថាវាវាស្របគ្នាទិសដំណើរហ្នឹងហើយនឹងទិសលំញ័រហ្នឹងវាស្របគ្នាចឹងលោកសំរេងក៏អាចចាប់ទឹកថាជាលោកកណ្ដាលដែរនេះទៀតលោកទៅទឹងលោកជាជាងទី2លោកកណ្ដាលនឹងលោកទឹងហ្នឹងចឹងលោកទឹងអីទៅលោកទឹងឧទោលោកទឹកស្រួលលោកទឹកវាឡើងចុះឡើងចុះចឹងវាឡើងចុះចុះលោកទឹកនេះមកឋានជាទឹកអីចឹងទៅចឹងពេលវាឡើងចុះមកវិញឡើងទៅចុះមកវិញឡើងទៅចុះមកវិញគាត់ថាទិសដំណើរវាដើរទៅណោះនេះទិសដំណើរចានេះទិសសញ្ញានេះទិសសញ្ញាវាគឺឡើងចុះហ្នឹងឡើងចុះហ្នឹងឡើងចុះឡើងចុះទិសសញ្ញាញ័រឡើងចុះឡើងចុះនេះទិសដំណើរហើយទិសសញ្ញាគឺកែងគ្នាលោកទៅទៅ
ឲ្យតែទឹះដំណាលទឹះញ័រកាយហេតុគេហៅថាលោកទឹងឲ្យចាត់ទុកជាលោកទឹងបើទឹះដំណាលទឹះញ័រស្របគ្នាគេចាត់ទុកជារលកបណ្ដោយអញ្ចឹងរលកទឹងមានចើនយើងលោកទឹកឬក៏យើងយកក្តារហើយមួយដំហ្នឹងអាចប្រទេសមួយវាយខាងហ្នឹងវាញ័រតុងប្រាក់គេគូខាងហ្នឹងវាញ័រទៅដល់អាចុងខាងទៀតអាហ្នឹងក៏ជារលកវិញញ័រវាទៅដែរលំញ័រទៅដល់ចុងខាងទៀតណាអញ្ចឹងវាក៏ជារលកតាំងណាប្រាប់ពីល្បឿនដំណើរបន្តិចគឺថាទិសដំណើរដំណើរទិសដំណើរទិសដែលវាដាលទៅនោះក្នុងទិសលំញ័រទិសដែលលោកវាញ័រគឺអត់ដូចគ្នាទេវាអាចស្របគ្នាវាអាចកែងគ្នាអញ្ចឹងបើពេលដែលវាស្របគ្នានោះគេហៅថារលកបណ្ដោយពេលដែលវាកែងគ្នាគឺគេហៅថារលកទទឹងអញ្ចឹងទិសដំណើរវាពេលវាដើរទៅតែមានលម្អឿនណាស់ដែរលម្អឿនដំណើរនិងលម្អឿនញ័រអត់ដូចគ្នាដែរលម្អឿនញ័រនៃរលកនិងលម្អឿនដំណើរនៃរលកថារលកវាធ្វើដំណើរដំណើរទៅជាចលនាត្រង់ស្មើវិញដំណើរគឺជាចលនាត្រង់ស្មើជាដំណើរទីនេះហើយដំណើរទៅទៅមានដំណើរវាតើទៅចលនាអេអងទៅដើរត្រង់ទេកាត់អីហ្នឹងអញ្ចឹងតាមចំណុចអំអងអំលើត្រង់អង្កាត់អញ្ចឹងនៅពេលដែលបដាទៅពីចំណុចមួយទៅចំណុចមួយជាចលនាត្រង់ស្មើគឺដំណើរវាជាចលនាត្រង់ស្មើអញ្ចឹងបើចន្លោះអំអងតំដើពាក្យថាចលនាត្រង់ស្មើបានថាធម្មតាគឺលើចលនាត្រង់ស្មើចលនាត្រង់ស្មើបានហើយបានថាចលនាត្រង់ហើយគឺរយៈពេលស្មើស្មើគ្នាទៀតរយៈពេលស្មើស្មើនេះប្រវែងទៅស្មើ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 ទៅប្រវែងស្មើទៅរយៈពេលទៀតចលនាត្រង់ស្មើអញ្ចឹងចន្លោះពីអំអងទៅអំដើពីអំដើទៅអំត្រង់គឺទៅស្មើស្មើគ្នាចន្លោះនេះហើយរយៈពេលវិញគឺត្រូវតែស្មើស្មើគ្នាអញ្ចឹងបានដូចវាចូលណាត្រង់ស្មើអញ្ចឹងបានន័យថាចន្លោះពីអំអងទៅអំដើនេះគឺពីអំអងទៅអំដើនេះវាត្រូវតែស្មើគ្នាស្មើពីអំដើទៅអំក្រអេរយៈពេលអញ្ចឹងណាពីអំអងទៅតេអងទៅតេដើហ្នឹងគឺស្មើពីតេដើទៅតេត្រណាពលជាពេលមួយគឺស្មើពីវិជ្ជាជាចលនាត្រង់ស្មើណា
ចឹងនាំឲ្យអំអងអំដើច្រឡោះពីអំអងអំដើធៀបទៅនឹងអីយ៉ាងគេទេដើច្រឡោះពីទេអងទៅទេដើមិនទេដើដល់ទេអងណាជាចំណាយពីអមងទៅអមលើចុះណាអមអមទៅអមលើនេះរបស់នេះនិយាយថាពីអមអមទៅអមលើហ្នឹងវាតាមតែអិចថ្ងៃហ្នឹងណាតាមអិចនឹងដែរតាតានោះជាគម្លាតពេលគម្លាតពេលគម្លាតពេលពីទីអងទៅទីដើមហើយទីដើមដល់ទីអងនោះពេលពីទៅវាដកទៅអងហ្នឹងយើងតាងដល់តែតាមួយទៅបានហើយមកសេទៅដល់អងទៅត្រយចឹងតាងវាជាគម្លាតពេលមួយច្រឡោះហ្នឹងជាតម្លៃមួយចឹងអាអមអមដើហ្នឹងតាងនៅអិចមួយមិនស្រួលពួកវាអាចពេលខ្លះគេចំណុចមួយគេតាងអីផ្សេងយ៉ាងឡើយអានេះសេជារូបមន្តទូទៅល្បឿនពួកវាជាល្បឿនថេរចឹងល្បឿនថេរខ្ញុំប្រើចលនាត្រង់ស្មើអាចប្រើល្បឿនថេរបានហ្នឹងចឹងរូបមន្តបឺថេវាវេស្មើថ្ងៃចោះចាយរយៈពេលណាថ្ងៃចោះវាច្រឡោះពីអំអងទៅអំដើនឹងមានតាមតែអិចរយៈពេលគឺគម្លាតពេលហ្នឹងហើយរយៈពេលវាចោះទីដឺដកដេកអងអញ្ចឹងរូបមន្តល្បឿនដំណាលរឡោអានេះវាបឿនដំណើររលកប្រយ័ត្នច្រឡំរូបមន្តលបឿនញ័រលបឿនរលកមាន2លបឿនដំណើរនិងលបឿនញ័រ
បឿនញ័រលបឿនកណៈនោះអញ្ចឹងបឿនវាស្មើតាតាអ៊ីរ៉ាច់តាតាអ៊ីអត់ទេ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 ច្រឡំនេះតាតាអ៊ីចឹងដេរវេលបឿនវាគឺលបឿនដំណើរគឺរមូលវាគឺអ៊ីចលើតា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 អញ្ចឹងលបឿនញោឬក៏លបឿនញ័រគឺយកអាប់ស៊ីទៅដេរវេនេះនេះលបឿនកណាកណាលបឿនញោដូចនេះទេលបឿនដំណើរទៅជាលបឿនចលនាត្រង់ស្មើលបឿនដំណើរវាដើរជាចលនាត្រង់ស្មើលបឿនញ័រគឺជាលបឿនកណាមកច្រឡំគ្នា